ស្វាគមន៍អ្នកនាងខ្ញុំមកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះខ្ញុំមានរឿងចង់ប្រកាសចំពោះមាន important announcement ដើម្បីចង់និយាយជាមួយអ្នកនាងខ្ញុំបានបង្កើត channel ថ្មីមានឈ្មោះថា Narita's Gaming ហើយនៅក្នុង channel ថ្មីនេះមួយដែរគឺខ្ញុំនឹង post video តាក់ទងជាមួយនឹង game ជាមួយនឹង hobby ការគូរគំនូរនៅអ្វីផ្សេងៗដែលខ្ញុំចូលចិត្តធ្វើ ចំណែក channel ចាស់នេះវិញគឺខ្ញុំនឹង post តាក់ទងជាមួយនឹងរឿង សិក្សាឬមួយការអ្វីដែលserious ជាងខ្ញុំផុសនៅក្នុង channel ថ្មីនេះបើសិនជានៅអ្នកនាងចង់មើលវីដេអូ ហើយហៅរកកាសិក្សានឹងអ្វីផ្សេងផ្សេងដែលរបៀបថា serious ចឹងណាបើចឹងទៅខ្ញុំធ្វើឲ្យវាមានរបៀបថាដាក់កម្រិតលើខ្លួនឯងខ្លាំងពេកចឹងនៅពេលដែលខ្ញុំផុសវីដេអូអីថ្មីថ្មីចឹងតោះតែខ្ញុំដើររកតពិកណាដែលសំខាន់សំខាន់ដើម្បីមកនិយាយនៅក្នុង channel នេះបើចឹងមានវាធ្វើឲ្យខ្ញុំមានការលំបាក នៅក្នុងការបង្កើតវីដេអូថ្មីថ្មីដូចចង់បើសិនជាខ្ញុំនៅសាប់តានិយាយពីអាហាររូបកសាក់នៅសុកសុកមកផ្លាស់ប្ដូរទៅនិយាយអំពីហ្គេមីងវិញវាដូចចម្លែកអញ្ចឹងខ្ញុំគិតថាបើសិនជាខ្ញុំចង់ផ្លាស់ប្ដូរ content របស់ខ្ញុំបែបនេះខ្ញុំនឹងបង្កើត channel ថ្មីតែម្ដងអញ្ចឹងបើសិនជាអ្នកនាងចង់ឃើញចង់ស្ដាប់ចង់មើលអ្នកនាងអាចចូលទៅជួយ subscribe នៅក្នុង channel ថ្មីរបស់ខ្ញុំឈ្មោះថា Narita's Gaming អូខេខ្ញុំមានប៉ុណ្ណឹងទេហើយសង្ឃឹមថាខ្ញុំបានជួបអ្នកនាងនៅក្នុង channel ថ្មីរបស់ខ្ញុំអូខេបាយបាយអរគុណអ្នកនាង